តើបងប្អូននៅអារម្មណ៍បងប្អូនមកទស្សនានៃការធ្វើម្ហូបមកទៀតបងប្អូន។ នេះគឺមន់លីងអំបិលម្ទេស យើងមានកាភ្លើងមន់2កាភ្លើងអញ្ចឹងមកបងប្អូន ហើយបន្តមកក៏យើងយកលាងទឹកលាងអីឲ្យស្អាតចឹងមក យើងដាក់នឹងកញ្ច្រេះឲ្យវាស្រស់ទឹកបន្តិច។ បន្ទាប់មកក៏យើងយកសាច់មាន់ហ្នឹងមកកាប់វាជាកង់ជាកង់តូចតូចល្មមអញ្ចឹងណា។ នេះឥឡូវយើងបានកាប់រួចរាល់ហើយបងប្អូន ហើយយើងកាប់ឲ្យវារាងតូចតូចបន្តិចមក កុំឲ្យទៅពេលធំពេក ទៅពេលយើងយកទៅវារំងាស់ទឹកព្រៃទៅ វាចាប់ផ្ដើមរួញទៅតូចតែម្ដងបងប្អូន។ ឥឡូវនេះយើងបានកាប់រួចរាល់អស់ហើយបងប្អូន។ មាន់យើងពីកំភ្លើហ្នឹងយើងកាប់មក បន្តមកគឺយើងដាក់នៅក្នុងផ្ទះ ហើយយើងដាក់ទឹកបន្តិចដើម្បីឲ្យរំងាស់មាន់ហ្នឹងឲ្យវាចេញទឹកព្រៃអស់ហើយណា។ ហើយដល់ពេលចេញអស់ទៅ យើងចាប់ផ្ដើមរៀបចំឆាមាន់ហ្នឹងឲ្យវាមានអាជីរសឈ្ងុយឆ្ងាញ់តែម្ដងអញ្ចឹងណាបងប្អូន។ ឥឡូវនេះយើងបកងរំងាស់វាហើយ តិចទៀតណែពុះហើយអ្នកបងប្អូន យើងពុះហើយមាន់នេះចាប់ផ្ដើមឆ្អិនបដាបដាហើយ។ ដល់ពេលយើងរំងាស់វាអឆ្អិនហើយ យើងអត់បាច់ចាំអីច្រើនទេ យើងទុកចោលវានឹងសិនទៅ យើងមករកបុកអំបិលម្ទេសសម្រាប់ទុកស្លវាណា ស្លជាមួយនឹងមាន់ហ្នឹង គេហៅថាមាន់ឆាអំបិលម្ទេសបងប្អូន។ ឥឡូវយើងបេះម្ទេសបេះអីរួចរាល់អស់ហើយ ឥឡូវយើងចាប់ផ្ដើមបុកក៏រៀងម៉ត់អីដែរតើបងប្អូន បុកម៉ត់អីអស់ចេះទៅ បន្ទាប់មកយើងទុកមួយឡាយសិន យើងមកមើលមាន់ឲ្យវារៀងឆ្អិនបន្តិចសិនណាបងប្អូន។ ណែមាន់នេះក៏យើងរំងាស់វាចង់ដាច់ទឹកព្រៃយើងបងប្អូន តែដាច់ទឹកព្រៃអាហ្នឹងគឺឆ្អិនហើយបងប្អូន។ ហើយនេះឥឡូវយើងចាប់ផ្ដើមរំងាស់វាបន្តបន្តទៀតហើយ នេះគឺឲ្យធ្វើម៉េចឲ្យវាដាច់ទឹកព្រៃហ្នឹងទៅ ឲ្យវារៀងក្រៀមបន្តិចទៅ យើងយកមកឆាជាមួយអំបិលម្ទេសទៅ វាមានអាជីរសឈ្ងុយឆ្ងាញ់តែម្ដង។ ឥឡូវនេះយើងចាប់ផ្ដើមរំងាស់វា នេះឃើញនៅសល់ឈាមតិចតិច ដល់ពេលអញ្ចឹងទៅយើងរំងាស់វាស្ងួតបន្តិចទៀតបងប្អូន។ នេះឥឡូវចាប់ផ្ដើមស្ងួតបដាបដាហើយ យើងបន្ទាប់ពីស្ងួតបដាបដាមក យើងក៏ចាប់ផ្ដើមរៀបចំគ្រឿងក្រៅយើងហ្នឹង គឺសម្រាប់ដាក់ឆាចូលគ្នាតែម្ដងបងប្អូន។ ឥឡូវនេះឃើញទេនេះបងប្អូន ឃើញក្រៀមបដាបដា។ ឥឡូវនេះយើងចាប់ផ្ដើមដាក់គ្រឿងវាយចូលជាមួយនឹងមាន់នឹងបដា យើងបាក់ចាំដួសមាន់ចេញ យើងដាក់មាន់មកជាហៀង យើងវាយគ្រឿងចូល យើងដាក់ឆេងអំបិលសាវស៊ុបអីតាមអ្វីតែចំណងចំណូលចិត្តដែលយើងដែលហូបទៅអឺត្រូវមាត់យើងណា យើងដាក់តាមហ្នឹងមកនេះ ហើយយើងបន្ទាប់មកក៏យើងឆាចូលគ្នាអញ្ចឹងបងប្អូន ឆាត្រឡប់ចូលគ្នាចុះឡើងចុះឡើងឲ្យវាចូលជាតិគ្នាអញ្ចឹងណា។ ហើយឆារួចរាល់ហើយ យើងក៏ចាប់ផ្ដើមឆ្អិនហើយ យើងចាប់ផ្ដើមដួសដាក់ចានតែម្ដងណែ បានមួយចានដែរបងប្អូន។ ណែតោះអាហារថ្ងៃត្រង់ទាំងអស់គ្នាបងប្អូន ឆាមន់បាល់ម្ទេស មើលរូបរាងគេមើលទំនងហ្នឹងបងប្អូន។ ហើយបងប្អូនអាហារថ្ងៃត្រង់រួចរាល់នៅ អាចមកដាក់ម្នាក់មួយម៉ាត់ទៅបងប្អូនណា។ ណែរួចរាល់ហើយ ឆ្អិនហើយបង។